កិច្ចនៃស្នងកាត់ឋាននគរបាលរាជធានីភ្នំពេញបានធ្វើការបង្ហាញមុខក្រុមជនសង្ស័យចំនួន8នាក់ដែលបានធ្វើសកម្មភាពចាប់ចម្រិតទៅលើជនជាតិចិនកាលពីថ្ងៃទី15ខែវិច្ឆិកាឆ្នាំ2025ដែលគាត់បានក្លែងបន្លំខ្លួនឯងជាកងរាជអាវុធហត្ថទៅធ្វើសកម្មភាពចម្រិតជនជាតិចិនម្នាក់កាលពីថ្ងៃទី15ហ្នឹងគឺចម្រិតទារប្រាក់រហូតទៅដល់ចំនួន$52,000អនុញ្ញាតគោរពជំរាបសួរប្រិមិត្តទូរទស្សនិកជនជាទីមេត្រីដែលនិយមតាមដានទស្សនារាល់ការផ្សាយរបស់អង្គភាពសារព័ត៌មាន TV Facebook នៅព្រឹកថ្ងៃទី22ខែវិច្ឆិកាឆ្នាំ2025សមត្ថកិច្ចនៃស្នងកាត់ឋាននគរបាលរាជធានីភ្នំពេញបានធ្វើការបង្ហាញមុខក្រុមជនសង្ស័យចំនួន8នាក់ដែលបានធ្វើសកម្មភាពចាប់ចម្រិតទៅលើជនជាតិចិនកាលពីថ្ងៃទី15ខែវិច្ឆិកាឆ្នាំ2025ដែលគាត់បានក្លែងបន្លំខ្លួនឯងជាកងរាជអាវុធហត្ថនិងមានឯកសណ្ឋានកងរាជអាវុធហត្ថក៏ដូចជាមានកំភ្លើងដើម្បីយកទៅធ្វើសកម្មភាពចម្រិតជនជាតិចិនម្នាក់កាលពីថ្ងៃទី15ហ្នឹងគឺចម្រិតទារប្រាក់រហូតទៅដល់ចំនួន$52,000ហើយបានរត់គេចខ្លួនចេញពីភូមិសាស្ត្រដែលគាត់បានធ្វើសកម្មភាពចម្រិតគឺនៅខណ្ឌបឹងកេងកងរត់ទៅកាន់ខេត្តបាទចំនួន4ដែលក្នុងនោះសមាជិកយើងលោកបានធ្វើការចេញកម្លាំងសហការជាមួយខេត្តទាំង4នោះដើម្បីតាមប្រមាញ់ក្រុមជនសង្ស័យខាងលើនេះយកមកវិញទាំងអស់ផងដែរសមត្ថកិច្ចយើងលោកបានធ្វើការសហការជាមួយនឹងសមត្ថកិច្ចស្នងការដ្ឋាននគរបាលខេត្តកណ្ដាលបាននឹងខេត្តតាកែវខេត្តកំពតនិងខេត្តពិសេសនោះហើយបានធ្វើការបង្ក្រាបបានជាបន្តបន្ទាប់និងធ្វើការបង្ហាញមុខជាសាធារណៈនៅព្រឹកនេះតែម្ដងគឺព្រឹកថ្ងៃទី22នេះដែលប្រិមិត្តបានឃើញហើយគឺគាត់មានឯកសណ្ឋានជាកងរាជអាវុធហត្ថមានទាំងអាវុធមានទាំងខ្នោះដៃហើយបានធ្វើសកម្មភាពចាប់ជនជាតិចិនម្នាក់នោះកាលពីថ្ងៃទី15ហ្នឹងគឺនៅខណ្ឌបឹងកេងកងបានធ្វើការចម្រិតទារប្រាក់រហូតដល់$52,000និងបានរត់គេចខ្លួនចេញពីរាជធានីភ្នំពេញទៅតាមបណ្ដាខេត្តហើយសមាជិកយើងលោកបានធ្វើការយ៉ាងយកចិត្តទុកដាក់បាទដោយមានការចង្អុលបង្ហាញដឹកនាំផ្ទាល់ពីឧត្តមសេនីយ៍ឯកជួននរិនដែលជាអគ្គស្នងការរងនិងជាស្នងការនគរបាលរាជធានីភ្នំពេញផងដែរអញ្ចឹងសូមប្រិមិត្តតាមដានបន្តទៀតពាក់ព័ន្ធទៅនឹងការបង្ហាញមុខរបស់ក្រុមជនសង្ស័យនេះក៏ដូចជាទៅស្ដាប់លម្អិតនៅព័ត៌មានតាមការបង្ហាញរបស់សមាជិកយើងផងដែរបាទដែលមានការចង្អុលបង្ហាញពីឯកឧត្តមបាទនាយឧត្តមសេនីយ៍សថេតអគ្គស្នងការនគរបាលជាតិនិងបញ្ជាដឹកនាំពីឯកឧត្តមសេនីយ៍ឯកជួននរិនអគ្គស្នងការរងនិងជាស្នងការនគរបាលរាជធានីភ្នំពេញឲ្យលោកឧត្តមសេនីយ៍ត្រីប៊ុនសាជាស្នងការរងទទួលផែនព្រំប្រទាននិងលោកឧត្តមសេនីយ៍តូញងរស់មេតាស្នងការរងទទួលការិយាល័យនគរបាលកម្រិតធ្ងន់បាទឲ្យការិយាល័យនគរបាលព្រំប្រទានកម្រិតធ្ងន់សហការជាមួយអធិការខណ្ឌបឹងកេងកងសហការជាមួយនឹងស្នងការខេត្តកណ្ដាលខេត្តតាកែវខេត្តកំពតនិងខេត្តប្រសេះអនុធ្វើការស្រាវជ្រាវបង្ក្រាបឃាត់ខ្លួនជនសង្ស័យ8នាក់ជាបន្តបន្ទាប់ករណីទី1ហ្នឹងគឺករណីឃុំឃាំងនិងបង្ខាំងមនុស្សដោយខុសច្បាប់ចម្រិតទារប្រាក់ចំនួន$52,000ដែលជនរងគ្រោះហ្នឹងគឺជាជនជាតិចិនដែលស្ថិតនៅចំណុចផ្លូវ352ភូមិ8សង្កាត់បឹងកេងកងទី1ខណ្ឌបឹងកេងកងរាជធានីភ្នំពេញកាលពីថ្ងៃទី15ខែវិច្ឆិកាឆ្នាំ2025វេលាម៉ោង3:20នាទីទៀបភ្លឺនៅថ្ងៃទី19ខែវិច្ឆិកាឆ្នាំ2025គឺសមាជិកបានធ្វើការស្រាវជ្រាវនិងបង្ក្រាបបានជនសង្ស័យជាបន្តបន្ទាប់ផងដែរដែលសរុបទាំងអស់គឺចំនួន8នាក់ប្រមិត្តជនបាទសរុបទាំងអស់គឺចំនួន8នាក់ក្នុងនោះគឺសមាជិកបានធ្វើការដកហូតបាទរយន្តម៉ាកព្រុសពណ៌សដែលពាក់ស្លាកលេខកំពត 1B8818 និងរយន្តម៉ាកព្រុសពណ៌ប្រផេះពាក់ស្លាកលេខភ្នំពេញ 2BQ បាទ8101និងកំភ្លើង4ដើមហើយទូរស័ព្ទគឺចំនួន6គ្រឿងហើយនិងគ្រាប់ហ្នឹងគឺចំនួន38គ្រាប់បាទខ្នោះដៃចំនួន7ហើយសម្លៀកបំពាក់កងរាជអាវុធហត្ថហ្នឹងគឺចំនួន4កំភ្លេនិងកាតកងរាជអាវុធហត្ថចំនួន2សន្លឹកគឺជាកាតកុប2ប្រវត្តិជនបាទដែលហេតុការជនសង្ស័យមួយក្រុមមានគ្នាប្រហែល10នាក់បានក្លែងបន្លំខ្លួនបាទជាអាវុធហត្ថធ្វើការចាប់ជនជាតិចិនដាក់ក្នុងរថយន្តបាទយកទៅកន្លែងស្ងាត់ដើម្បីចម្រិតទារប្រាក់ពីជនរងគ្រោះពេលជនរងគ្រោះប្រគល់ឲ្យរួចទើបជនសង្ស័យដោះលែងមកវិញបាទ
តាមចម្លើយសារភាពរបស់ជនសង្ស័យខាងលើថាខ្លួនពិតជាបានធ្វើសកម្មភាពចាប់ចម្រិតទារប្រាក់ចំនួន6លើកពិតប្រាកដមែនបច្ចុប្បន្នជនសង្ស័យខាងលើគឺត្រូវបានកម្លាំងការិយាល័យនគរបាលព្រំប្រទានកម្រិតធ្ងន់កសាងសំណុំរឿងដើម្បីធ្វើការតាមនីតិវិធីផងដែរប្រតិជនបាទ